នឹងអូនតូនេះមកផ្លិចមកផ្លិចមកផ្លិចនេះឡងពីជើងទៅបងបងបើជើងប្រាប់មកប៉ំប៉ំនោះគាត់នឹងបានឆ្លងមកនេះដល់ផ្ទះអូអញ្ចឹងអានេះគាត់ឆ្លងទេបងប៉ំប៉ំទេប៉ំប៉ំនោះណាប៉ំប៉ំប៉ំនោះមកឆ្លងទៀតអូឯឡាឡាជួយទៅប៉េរូបាទសូមជម្រាបសួរប្រិយមិត្តកំពុងតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Post New Media បាទគឺគណៈពេលនេះក្រុមការងារយើងខ្ញុំមកកំពុងតែធ្វើសេចក្តីរាយការណ៍បាទចេញពីតាមមកដល់ផ្លូវជាតិលេខ4ក្នុងសង្កាត់ចោមចៅ3បាទសង្កាត់ចោមចៅ3បាទរាជខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទមួយបន្តិចគឺមានករណីគ្រោះថ្នាក់ចរាចរណ៍គឺបុកគ្នាចំនួន4តង់មកប្រិយមិត្ត4តង់បាទរវាងរថយន្ត3គ្រឿងហើយនឹងរថយន្ត3គ្រឿងហើយនឹងម៉ូតូ1គ្រឿងដែលបណ្ដាលឲ្យជន់ក្នុងគ្រោះម្យ៉ាងគឺរងរបួសធ្ងន់បាទត្រូវបានបញ្ជូនទៅក្រុមទី8ហើយហើយនេះគឺជាទិដ្ឋភាពនៃក្រុមការងារយើងខ្ញុំកំពុងកំសាយបន្តផ្ទាល់រថយន្ត3គ្រឿងនោះទី1គឺរថយន្តដឹកសិស្សបាទរបស់សាលាបាទរបស់សាលាអន្តរជាតិអាមេរិកកាំងព្រីតបាទពេលមិត្តបាទរបស់សាលាអន្តរជាតិអាមេរិកកាំងព្រីតបាទពេលមិត្តស្លាកលេខភ្នំពេញ PAA 3018បាទ PAA 3018បាទគឺជាភារយន្តដឹកសិស្សបាទរបស់សាលាបាទអាមេរិកកាំងព្រីតបាទប្រិមិត្តបាទហើយបាទនេះបាទនេះបាទហើយរថយន្តទី2បាទប្រិមិត្តបាទគឺជាភារយន្តដឹកតកកបាទរយន្តគ្លុបដឹកតកកបាទរយន្តគ្លុបដឹកតកកបាទហើយរយន្តទី3នេះគឺប្រភេទរយន្តបាទប្រិមិត្តនេះបាទនេះបាទគឺប្រភេទរយន្តទីនេះដែរបាទគឺកាក់ស្រាក់លេខភ្នំពេញហ្នឹងគឺ PAH 1416បាទប្រិមិត្ត PAH 1416បាទគេក៏មានឡានបាទឡានរថយន្តតកកបាទបាទហើយម៉ូតូរបស់ជួងគ្រោះប្រិមិត្តម៉ូតូរបស់ជួងគ្រោះបាទគឺនោះបាទជួងគ្រោះគឺរបួសធ្ងន់បាទគឺតពេបហើយបាទប្រិមិត្តនេះគឺម៉ូតូភេទ Dream Song ឆ្នាំ2010បាទគឺរងការខូចខាតហ្នឹងគឺយ៉ាងតិចតែម្ដងប្រិមិត្តរងការខូចខាតហ្នឹងតិចតែម្ដងបាទគឺផ្នែកខាងលើហើយខាងមុខហ្នឹងបាទប្រិមិត្តបាទគឺគាត់បុកទប់គ្នាតែម្ដងបាទប្រិមិត្តគឺបុកទប់គ្នាតែម្ដងបាទអូបាទប្រិមិត្តគឺ3 song Dream Zone ច្រើនប្រិមិត្តតែមុខ Zone 10បាទខាង Zone 5អត់មានស្លាកលេខទេបាទអត់មានស្លាកលេខទេបាទប្រិមិត្តមានស្លាកលេខទេហើយប្រភេទរថយន្តនេះគឺ Starrex បាទ Starrex នេះប្រិមិត្តនេះ Starrex បាទគឺស្លាកលេខហ្នឹងគឺ1416ភ្នំពេញបាទប្រិមិត្តបាទបាទសូមបញ្ជាក់ទីតាំងរបស់ផងដែរគឺទីតាំងកន្លែងកើតហេតុនេះគឺស្ថិតនៅបាទតាមរថយន្តជាលេខ4នៅក្នុងសង្កាត់ជាប់ចាក់ដីខណ្ឌ Phu Sen Chey បាទប្រិមត្តនេះគឺទិដ្ឋភាពបាននៅបរិវេណទីតាំងនៃកន្លែងកើតហេតុតាមដងនៅក្រុមការងារយើងខ្ញុំបាទកំពុងតែផ្សាយបន្តផ្ទាល់បាទនៅលើស្ពានអាកាសថ្មើរជើងបាទនឹងតែម្ដងបាទប្រិមត្តថ្មើរជើងតែម្ដងបាទហើយនេះគឺជាទិដ្ឋភាពនៃក្រុមការងារយើងខ្ញុំកំពុងតែផ្សាយបន្តផ្ទាល់បាទនៅក្នុងបរិវេណទីតាំងនៃកន្លែងកើតហេតុនេះគឺជារយន្តដឹកតកបាទប្រិមត្តបាទនេះបាទគឺស្លាកលេខនេះគឺភ្នំពេញ 3A 5982 បាទ5982បាទប្រិមត្តបាទ
ាទប្រិមិត្តបាទគឺរងការខូចខាតទៅរថយន្ត3គ្រឿងបាទហើយម៉ូតូ1គ្រឿងប្រិមិត្តបាទគឺរថយន្ត3គ្រឿងម៉ូតូ1គ្រឿងបណ្ដាជនរងគ្រោះនេះគឺបាទរងរបួសធ្ងន់មែនតើបាទប្រិមិត្តម៉ូតូ3គ្រឿងហើយអត់ម៉ូតូ1គ្រឿងរថយន្ត3គ្រឿងបណ្ដាឲ្យអ្នកជិះម៉ូតូហ្នឹងគឺរងរបួសធ្ងន់បាទប្រិមិត្តបាទខ្ញុំជិះម៉ូតូរងរបួសធ្ងន់បាទប្រិមិត្តនេះហើយនេះគឺទិដ្ឋភាពបាទក្រុមការងារយើងខ្ញុំមកកំពុងកំសាយបន្តផ្ទាល់បាទក្នុងបរិវេណទីតាំងនៃកន្លែងកថានោះតែម្ដងបាទរថយន្ត3គ្រឿងហ្នឹងផងដែរក្នុង1គ្រឿងគឺមាន1គ្រឿងគឺជារថយន្តប្រភេទរថយន្តអក្សរបាទរបស់សាលាអាមេរិកអន្តរជាតិបរិទ្ធផងដែរបាទប្រិមិត្តបាទគឺភេទរថយន្តអក្សរបាទរបស់សាលាអាមេរិកបរិទ្ធផងដែរហើយនេះគឺបាទបាទហើយឡើយជួយដល់គ្រូបាទត្រូវបានបងប្អូនយកទៅពេទ្យបាទហើយបាទប្រិមិត្តយកទៅពេទ្យបាទហើយបាទហើយនេះគឺទិដ្ឋភាពនៃក្រុមការងារយើងខ្ញុំបាទកំពុងបាទកំពុងតែបន្តផ្ទាល់បាទនៅបរិវេណទីតាំងនៃបាទកន្លែងកាត់ហែរហ្នឹងតែម្ដងបាទបាទប្រិមិត្តបាទសូមបញ្ជាក់ផងដែរគឺបាទពិសេសគឺទីតាំងស្ថិតនៅតាម100ផ្លូវជាតិលេខ4មកទល់មុខនឹងច្រកចូលផែអូឡាតែម្ដងជាប់នឹងរបងវត្តចពូវ័នបាទនៅក្បែរស្ពានអាកាសយើងចពូវ័នហ្នឹងបាទគឺកណៈគណៈចរាចររវាងរថយន្ត3គ្រឿងហើយនឹងម៉ូតូ1គ្រឿងបណ្ដាជនក្នុងគ្រួសាររបួសធ្ងន់មកត្រូវបានបញ្ជូនទៅសង្គ្រោះនៅទីពេទ្យបាទហើយបាទប្រិមិត្តហើយរថយន្តហ្នឹងគឺមានប្រភេទរថយន្តអក្សររបស់សាលាអន្តរជាតិអាមេរិកព្រិតហើយនឹងប្រភេទរថយន្ត Star ហើយមួយទៀតហ្នឹងគឺរថយន្តភ្លុកកសិកបាទthank you.
បាទអរគុណច្រើនមែនទែនដល់ប្រិមត្តរកតាមដានទស្សនាគ្រប់ត្រួតរកផ្សាយផ្ទាល់របស់ Hey Post News បាទនៅពេលនេះខ្ញុំបាទវាសនារួមនឹងក្រុមការងារសូមអរគុណច្រើនមែនទែនបាទនឹងសូមបញ្ចប់បាទការ live ត្រឹមតែប៉ុណ្ណេះហើយព័ត៌មានលម្អិតព្រឹកនេះក្រុមការងារយើងខ្ញុំនឹងផ្សាយបន្តទៀតនៅលើ Page Post News Media អរគុណច្រើនចំពោះការទស្សនាគ្រប់ត្រួត